ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងបង្ហាញបងប្អូនពីរបៀបធ្វើនំពុម្ពដោយប្រើម្សៅ pancake mix ហើយសម្រាប់ម្សៅ pancake mix នេះបងប្អូនបាននៅសហរដ្ឋអាមេរិកអាចរកទិញបាននៅផ្សារ Costco បើសិនជាបងប្អូននៅស្រុកខ្មែរបងប្អូនអាចដើររកមើលតាមផ្សារទំនើបប្រហែលជាគេមានលក់ម្សៅ pancake ដែល mix រួចហើយហ្នឹងណាបងប្អូន Hello everyone, today video I will be sharing with you how to make a very delicious homemade waffle using pancake mix.This is the flour pancake mix that I'm using. I bought it from Costco. I really like this pancake mix because it's super easy. You can make pancakes or crepes by just adding water and it's delicious. Sometimes when I'm in a hurry to have morning breakfast, I just scoop a cup out and add water in, heat up the pan and I am ready to go. And plus it's not expensive though. The whole bag it has 10 pounds, equal 40 cups.And it costs only $6. I think it's pretty good deal, right? So with this pancake mix, I just add a few more ingredients to it to make my favorite delicious waffles. And that is the recipe I'm gonna share with you today. So let's get started. ឥឡូវយើងចាប់ផ្ដើមធ្វើនំពុម្ពនេះទាំងអស់គ្នានេះគឺជាគ្រឿងផ្សំទាំងអស់សម្រាប់យកមកធ្វើនំពុម្ពនឹងហើយនៅវីដេអូក្រោយៗខ្ញុំនឹងបង្ហាញបងប្អូនពីរបៀបធ្វើនំពុម្ពបែបខ្មែរយើងវិញម្ដងHere are all the ingredients to make this waffle recipe. In a mixing bowl, crack all the eggs in. ដំបូងគឺយើងត្រូវគោះពងមាន់ទាំងអស់ដាក់ចូលទៅក្នុងចានលាយម្សៅរបស់យើង Then use a mixer to whip the eggs and whip until they all well combine and form bubbles. It takes about 1 minute.បន្ទាប់មកយើងយកប្រដាប់វាយពងមាន់ដើម្បីមកវាយពងមាន់ហ្នឹងឲ្យបានចូលគ្នាសព្វល្អហើយយើងវាយពងមាន់ហ្នឹងតតែឡើងហើយចេញពពុះទូចៗនៅខាងលើហ្នឹងបើសិនជាយើងប្រើម៉ាស៊ីនវាយបែបនេះវាប្រហែលជាប្រើរយៈពេល1នាទីប៉ុន្តែបើសិនជាបងប្អូនអត់មានម៉ាស៊ីនទេយើងអាចយកស្លាបព្រាឬមួយក៏ប្រដាប់វាយពងមាន់យើងវាយដៃក៏បានដែរប៉ុន្តែវាត្រូវការប្រើរយៈពេលយូរជាងហើយបងប្អូនឡើយយ៉ាងណាវាយពងមាន់យើងនឹងឲ្យបានចូលគ្នាសព្វល្អហើយឡើងពពុះតូចៗច្រើនគឺយើងអាចដាក់គ្រឿងផ្សំផ្សេងទៀតចូលបានហើយឥឡូវប៉ុណ្ណឹងគឺយើងអាចដាក់គ្រឿងផ្សំផ្សេងទៀតចូលបានហើយ Now we're gonna start adding coconut milk ឥឡូវយើងចាក់ខ្ទិះដូងចូលបន្ទាប់មកយើងចាក់ទឹកចូល Then add water in បន្ទាប់មកយើងដាក់ស្ករសចូល Then add sugar inបន្ទាប់មកយើងដាក់ទឹកដោះគោខាប់ចូល and lastly we're gonna add condensed milk in then we're gonna use a mixer again to whip and mix all the ingredients well together until they are well combined and the sugar have dissolved before we add the flowers in បន្ទាប់មកយើងវាយពងមាន់និងគ្រឿងផ្សំទាំងអស់ដែលយើងបានដាក់ចូលអំបាញ់មិញហ្នឹងលាយចូលគ្នាឲ្យបានសព្វល្អតតែស្ករសនិងរលាយសិនរួចទើបយើងដាក់ម្សៅ pancake ចូលឥឡូវគ្រឿងផ្សំនិងពងមាន់របស់យើងបានលាយចូលគ្នាសព្វល្អហើយយើងអាចដាក់ម្សៅ pancake ចូលបានហើយ After all the ingredients are well combined, now I'm gonna add flour pancake mix in. Then mix all the ingredients and the flour together until they are well combined and have no lumps. រួចហើយយើងលាយម្សៅនិងគ្រឿងផ្សំទាំងអស់ហ្នឹងចូលគ្នាឲ្យបានសព្វល្អតតែម្សៅរបស់យើងនឹងលែងឃើញមានកកដុំៗហើយសាច់ម្សៅនិងគ្រឿងផ្សំរបស់យើងនឹងចូលគ្នាសាច់តែមួយទើបយើងអាចយកទៅចាក់ធ្វើនំពុម្ពបានឥឡូវម្សៅនំពុម្ពរបស់យើងបានលាយស្អាតម៉ត់ល្អហើយចូលសាច់គ្នាតែមួយហើយបន្ទាប់ពីនេះទៅយើងអាចយកម្សៅហ្នឹងទៅចាក់នៅក្នុងពុម្ពនំរបស់យើងធ្វើជានំពុម្ពបានហើយដោយបងប្អូនបានឃើញហើយសាច់ម្សៅរបស់យើងម៉ត់ស្អាតល្អហើយវាមានចេញពពុះតិចៗនៅលើហ្នឹងមានន័យថាម្សៅយើងនឹងឡើងល្អចា Now the waffle batter is all done. It's nice and smooth and it's forming the little bubbles on top. That means the batter mixture is rising up nicely. Now we can start to cook the waffles. Next, I'm gonna crack 1 egg to apply on the surface of the waffles I on before I pour the batters in. ហើយយើងត្រូវវាយពងមាន់មួយគ្រាប់សម្រាប់ទុកលាបពុម្ពនំរបស់យើងមុនពេលដែលយើងចាក់នំចូលទៅ Today I'm using this waffle maker. You can use any shape of waffle iron that you have. For me, I like this one because it's easy and fast to cook. It takes only about 2 to 3 minutes to cook each waffle. And plus you can flip it around after you pour the batter in so the batter can go through the iron mold evenly.
That's what I like នេះគឺជាពុម្ពនំដែលខ្ញុំប្រើសម្រាប់ចាក់នំនៅថ្ងៃនេះបងប្អូនអាចប្រើពុម្ពនំរាងយ៉ាងម៉េចក៏បានដែរតាមដែលបងប្អូនធ្លាប់ប្រើពីមុនមកសម្រាប់ខ្ញុំចូលចិត្តពុម្ពនំនេះពីព្រោះថាបន្ទាប់ពីយើងចាក់ម្សៅចូលទៅហើយយើងអាចត្រឡប់វាបានហើយវាចម្អិនឆ្អិនបានលឿនគ្រាន់តែប្រើរយៈពេលត្រឹមតែ2ទៅ3នាទីគឺយើងអាចចម្អិននំរបស់យើងបានឆ្អិនហើយឥឡូវនេះមុនពេលដែលយើងចាក់នំយើងត្រូវលាបពងមាន់ទៅលើពុម្ពនំសិនដើម្បីឲ្យនំរបស់យើងមានក្លិនឈ្ងុយថែមមួយកម្រិតទៀត Now I'm going to apply the eggs on the waffle mold before pouring the butters in. This will help the waffle smell more fragrance. ហើយនៅពេលដែលយើងចាក់នំយើងកុំចាក់ឲ្យវាពេញជ្រុលពេកព្រោះថាម្សៅនំយើងពេលដែលត្រូវក្តៅវានឹងឡើងហើយបើសិនជាយើងចាក់ពេញជ្រុលពេកវានឹងហៀចេញក្រៅ And when you pour the butters in make sure not to pour in too much because it's going to rise up when it's hot. And then keep continuing the process until you have finished all the butter. រួចហើយយើងនៅតែបន្តចាក់នំពុម្ពរបស់យើងតតែអស់ម្សៅនឹងទៅហើយម្សៅទាំងអស់ហ្នឹងយើងអាចធ្វើបានពី10ទៅ12នំមូធំហ្នឹងណាចា And this recipe will make approximately 10 to 12 Belgian style waffles and it's cost only around $5. I think it's pretty good deal, right? And plus homemade is always the best. Now our waffles are all done and the flavor is absolutely delicious. It's sweet and the fragrance from the coconut milk is just perfect. Hope you give this recipe a try. Thanks for watching and I hope you guys enjoyed the recipe. If you have any question, please comment down below. And please have like, share and subscribe to my channel for more new delicious recipe. And I will see you more in the next video. Thank you. Bye bye. ឥឡូវនេះនំពុម្ពរបស់យើងបានចម្អិនឆ្អិនរួចរាល់អស់ហើយចំពោះរសជាតិវិញគឺមានរសជាតិឈ្ងុយឆ្ងាញ់ពិសាមែនទែនដូច្នេះហើយសូមបងប្អូនកុំភ្លេចសាកល្បងធ្វើទទួលទានទាំងអស់គ្នាអរគុណចំពោះការតាមដានទស្សនាវីដេអូនេះតាំងពីដើមរហូតដល់ទីបញ្ចប់សង្ឃឹមថាបងប្អូននឹងចូលចិត្តវីដេអូមួយនេះហើយសូមបងប្អូនជួយចុច like និង share វីដេអូនេះឲ្យបានច្រើនផងហើយសូមជួយចុច subscribe channel របស់នាងខ្ញុំម្នាក់មួយផងដើម្បីទទួលបានវីដេអូជាមួយនឹងមុខម្ហូបថ្មីៗជាបន្តបន្ទាប់ទៀតសូមអរគុណសូមជម្រាបលា